ាត់ឆើតែកណ្ដាលថ្ងៃនេះលោកព្រះនេះណាគេអូពូម៉ាក់អាចអើចឡំខ្ញុំឲ្យអាប្រេងឲ្យអាប្រេងស្គាល់ម៉ែទៅដល់ម៉ែនេះដាក់ខ្លួនស្ងោឲ្យវាបើមិនចង់ទេអត់ចាញ់វាណាទេមិនតាត់បាត់បែកឲ្យឲ្យគេទៅវិញមួនអញទៅមូលទៅឆោឆាន់មិនទៅមូលទៅមូលហ្មងនៅនឹងណាមកពីខាងណាហ្នឹងនៅដល់ជ្រៃធំធំណាស់អើទៅខូចទៀតតែលេងអាណាអាប្រែនាំទៅលេងអាណាទៅក្បែរដើមជ័យហ្នឹងមកមិនដៅជន់គេបង្ខាំងអីហ្នឹងទៅខ្លួនតែតែតែទៅរត់ហ្នឹងវិញណាទៅលេងហ្នឹងវិញI'm gonna go back.